ស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀមមានរូបមន្តដ៏ពិសេសមួយដែលអាចផ្ដល់ឲ្យបងប្អូននូវស្បែកដែលល្អឥតខ្ចោះជាមួយនឹងរូបមន្តធ្វើម៉ាស់ងាយៗរូបមន្តនេះក៏នឹងជួយធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លានិងធ្វើឲ្យស្បែកទន់រលោងប្រាប់បានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាចំពោះរូបមន្តនេះយើងនឹងប្រើម្សៅអង្ករចំនួន2ស្លាបព្រាបាយជាដំបូងយើងត្រូវលាងសម្អាតអង្ករឲ្យបានស្អាតជាមុនសិនដើម្បីយកភាពកខ្វក់និងភាពមិនស្អាតចេញពីអង្កររួចហើយចាក់ទឹកក្តៅបន្តិចចូលទៅក្នុងអង្ករហើយត្រាំរយៈពេល1ម៉ោងទឹកអង្ករជួយព្យាបាលស្នាមឲ្យខ្មៅធ្វើឲ្យស្បែករបស់បងប្អូនសនិងបំបត្តិស្នាមជ្រីវជ្រួញគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសាប៊ូដុំបងប្អូនអាចប្រើសាប៊ូដុំណាដែលបងប្អូនមានឥឡូវនេះយើងចាប់ផ្ដើមឈូសសាប៊ូហើយយើងនឹងត្រូវការចំនួន1ទៅ2ស្លាបព្រាបាយសាប៊ូដុំនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាបន្ទាប់មកយើងត្រូវកូរអង្ករដើម្បីឲ្យម្សៅអង្ករចេញមករួចហើយចាក់ទឹកអង្ករចូលទៅក្នុងសាប៊ូបន្ទាប់មកយើងត្រូវយកសាប៊ូទៅដាក់ក្នុងទឹកក្តៅដែលបានដាប់ពុះដើម្បីរំលាយសាប៊ូបន្តកូររហូតទាល់តែសាប៊ូរលាយអស់ឥឡូវនេះសូមដាក់ទឹកប៉េងប៉ោះចំនួន1ស្លាបព្រាបាយប៉េងប៉ោះជួយធ្វើឲ្យស្បែកភ្លឺថ្លានិងសម្អាតស្បែកបានយ៉ាងជ្រៅចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួនកន្លះស្លាបព្រាបាយប្រសិនបើបងប្អូនមានស្បែកស្ងួតបងប្អូនអាចបន្ថែមប្រេងអូលីវឬប្រេងដូងចំនួន1ស្លាបព្រាកាហ្វេកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្ទាប់ពីប្រើម៉ាស់នេះបងប្អូននឹងទទួលបានស្បែកដែលសស្រស់ថ្លាម៉ាស់របស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតទុកចោលនៅលើស្បែករយៈពេល5នាទីទៀតបន្ទាប់មកលាងសម្អាតចេញកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់បងប្អូននឹងទទួលបានសម្រស់ដែលក្មេងជាងវ័យដែលប្រើក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ